សូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមជាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់នេះគឺជាសកម្មភាពប្រគេនភេសជ្ជៈសាមណសិស្សពុទ្ធិកបឋមសិក្សាវត្តចំការខ្សាច់ក្រោយពេលស្វាត់ជាយក៏ដូចជាសិក្សារៀនសូត្រនៅពេលរាត្រីហើយគឺប្រគេនភេសជ្ជៈជាប្រចាំថ្ងៃប៉ុណ្ណាចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រីករាយជ្រះថ្លាអនុមោទនាកុសលផលបុណ្យផងសូមជួយចុច like ចុច share ចែករំលែកម្នាក់មួយផងប៉ុណ្ណាសូមអនុមោទនា នាងវ័យកន្លងហើយជារាការនៃតថាគតបងបែដល់80ឆ្នាំហើយកៃ សន្តិសុខសង្គមទប់ស្កាត់ការជួញដូរមនុស្សជាតិនិងអំពើ បងបានឃើញហើយអាជាអាជាស្រ័យហេតុតែព្រះមានប្រភាសត្រង់ប្រពោះ